ខ្ញុំមានរថយន្តថ្មី330ប៉ុងមួយឡានស្អាតអត់បុកអត់ប៉ះអត់កាត់តបើក៏អត់ស្ងោរដូរពណ៌បងប្អូនចង់ទិញបងរួល24ផែតក្រុងបងប្អូនដែលខូច CVC ក៏បងបានដែរបងប្អូនឲ្យតែមានលុយចូលរួមពីចន្លោះពី30%ទៅ40%ទៅ50%ដាក់មួយថ្ងៃដកឡើង ធានាថាគ្រឿងក្នុងនៅស្អាតអត់មានរបរអត់មានអីក៏អត់មានលហើយពុកនៅថ្មីធនភាកបើកដបោដៃជើងនៅស្អាតអត់មានកាត់តមានក្លាប់ទេបងប្អូនប្រយ័យនៅស៊ីទាំងអស់ប្រយ័យទ្វារបងប្អូនប្រយ័យទ្វារអត់មានទេណាទៅកាត់តគ្នាស៊ីនៅទាំងអស់បងប្អូនធានាចេញពីការ៉ាស់អត់មានបញ្ហាអីម៉ាស៊ីនប្រអប់លេខ ពីចន្លោះមួយសប្តាហ៍ទៅកន្លះខែមានបញ្ហាបងបើអាចមកក្រាស់បានហើយតម្លៃវា10000ក្រាស់ចរចាទិញដាច់ក៏ប៉ុណ្្នឹងបងមលុះក៏ប៉ុណ្្នឹងដែរបងប្អូនតែទៅដាក់ឯកសារបងមលុះចន្លោះ3ថ្ងៃទៅ2ថ្ងៃដកឡានធានាថាឡានមូអត់ស្ងោអត់កាត់តអាចតាក់តតាម Telegram បានអាចតាក់តតាម Page បានបងប្អូនឡានស្អាតណាស់បងប្អូនអើយមកមុនបានមុនមកក្រោយអត់។